ំប្រកាសសំដឹកកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំបទិដាចំពោះគុណនៃប្រតិរដ្ឋតៃជារតនៈដល់ដល់ម្ដងប្រសាទកំពស់ទៅលោកសំមកាចំពោះគុណចាស់គ្រប់ព្រះអង្គដោយសេចក្តីជ្រះថ្លាក៏ដូចជាចម្រើនពរដល់អញ្ញមហាបាជិកាអរគុណដែលបានទទួលជាញាតិរបស់បរិស្ថានប្រពន្ធទាំងអស់ទាំងក្នុងនិងក្រៅប្រទេសតារាទស្សនារដ្ឋបាលនៅតាមជាតិនៃប្រទេសក៏ដូចជាតាមដល់ប្រជាជនហើយជាលោកអាចថាជាបានសិក្សាមកចូលជាអ្នកហើយបានចូលដល់ជាទី52ដល់នៅក្នុងទស្សនវិស័យអភិវឌ្ឍន៍ទី18ហើយពេលវេលាទៅទៀតហើយនឹងទៀតមកចូលទៅក្នុងកិច្ចការបកការយកបកចាប់បកដល់សេចក្តីថានៃអតិវេសនាតាមគាត់ស្វែងរកនៅក្នុងកិច្ចការស្វែងរកនៅសន្តិវរៈទី17ជាគ្រឿងប្រមងបងនៅលើទឹកលើកន្លែងដល់ទៅតាមហើយចូលទៅដល់ឧបតកាយមកបងតបនោះចូលទៅដល់ហើយបាននិយាយពាក្យនេះដល់ឧបតកាយមកបងថាអរសោរណាស់យើងប្រាថ្នាដើម្បីប្រព្រឹត្តនៅក្នុងចរិយាធម៌ក្នុងធម្មវិន័យនេះនៃអតិវេទនាការបានប្រកាសគាត់ពោលយ៉ាងនេះហើយឧបតកាយមកបងក៏និយាយពាក្យនេះនឹងប្រធានគាត់ថាអ្នកទៅមានអាយុចូលទៅចុះនេះធัวតែប្រកបដូចជាអ្នកត្រូវការនោះជាធัวតែមានយុបរោះគូនធ្វើអំជាច្បាស់ដល់បញ្ញាតតដល់ខ្លួនឯងនៅលទ្ធិនៃអាចារ្យជារបស់ខ្លួនហើយសម្រាប់សម្រាប់នៅដោយមិនយូរប៉ុន្មាននៃអតិវេសនាតថាគតក៏បានរៀបចំគាត់នោះចាំមួយរំពេចមិនជឿជុំឡើយនៃអតិវេសនាតថាគតនោះពោលនៅមានអវត្តផងដឹងនៅទេរវត្តផងតើហេតុគ្រាន់តែបានប្រវោមាត់ទាំងគ្រាន់តែចរចាលើពាក្យទៅមកប៉ុណ្ណោះឯងមួយវិញទៀតតថាគតបញ្ញាឃើញមិនមែនតែតថាគតប៉ុណ្ណោះឡើយសូមបែងពួកជនបរទេសគោលនិយាយយ៉ាងនេះដែរមនាអតិវេសនាតថាគតមានសេចក្តីព្រៃរេដូចនេះថារៀងមកគាត់មិនបានប្រកាសថាតាមផ្លែអញ្ញធ្វើអង្គច្បាស់តាមបញ្ញាដល់តំតោខ្លួនឯងនៅធម៌នោះដល់ត្រឹមតែទៅជាប៉ុណ្ណោះហើយសម្រាប់សម្រាប់នៅដូចនេះឡើយតាមបទរៀងមកគាត់គ្រាន់តែជាអ្នកយល់ឃើញនៅធម៌ប៉ុណ្ណោះទេឬនៃអតិវេសនាលោកតាក់នោះឯងប្រកាសគាត់ក៏ចូលទៅរកឧបតកាយមកគាត់លោកចូលទៅដល់ហើយក៏ពោលពាក្យនេះទៅឧបតកាយមកគាត់ថាអរុសោរមកលោកបានធ្វើឲ្យចិត្តច្បាស់បានសម្រាប់ដល់បញ្ញាដល់តំដល់ខ្លួនឯងនៅធម៌នេះហើយអាចប្រកាសបានដោយហេតុប្រមាណទៅនៃអតិវេសនាលោកសថាគាត់ពោលពាក្យយ៉ាងនេះហើយឧបតកាយមកគាត់ក៏ប្រកាសនៅនេវសញ្ញានេសញ្ញាយតនាឈាននៃអតិវេសនាសថាគាត់នោះមានសេចក្តីសេរីដូចនេះថា
ព្រះមកបត់មិនមានសធាទេឯអាត្មាអញទើបមានសធាព្រះមកបត់មិនមានវិរិយៈទេអាត្មាអញទើបមានវិរិយៈព្រះមកបត់មិនមានសតិទេអាត្មាអញទើបមានសតិព្រះមកបត់មិនមានសមាធិទេអាត្មាអញទើបមានសមាធិព្រះមកបត់មិនមានបញ្ញាទេអាត្មាអញទើបមានបញ្ញាបានដូច្នេះព្រះមកបត់ប្រកាសនៅធម៌ណាថាអាត្មាអញបានធ្វើឲ្យចិត្តច្បាស់ដោយបញ្ញាដល់ដល់ដល់ខ្លួនឯងហើយសម្រាប់សម្រាប់នៅដោយអរិយបត្តិទាំង4អាត្មាអញគាត់បីតាំងជាញាមដើម្បីធ្វើឲ្យចិត្តច្បាស់នៅធម៌នោះនៃអតិវេសនៈតថាគាត់នោះក៏បានធ្វើឲ្យចិត្តច្បាស់ដោយបញ្ញាដល់ដល់ដល់ខ្លួនឯងនៅធម៌នោះមួយពេចមិនយឺតយូរឡើយហើយសម្រាប់សម្រាប់នៅដោយអរិយបត្តិទាំង4នៃអតិវេសនៈលោកអាចនៅអរិយតថាគតក៏ចូលទៅរកពុទ្ធកអរិយមគតលុះចូលទៅដល់ហើយក៏ពុទ្ធិនេះនឹងពុទ្ធកអរិយមគតថាហើយចូលរមកលោកបានធ្វើឲ្យចិត្តច្បាស់ដោយសម្រាប់ដោយបញ្ញាដល់ប្រតំដល់ខ្លួនឯងនៅធម៌នេះយើងអាចប្រកាសបានទៅហេតុប្រមាណទៅពុទ្ធកអរិយមគតតបថាណែអ្នកទៅមានអាយុយើងបានធ្វើឲ្យចិត្តច្បាស់បានសម្រាប់តោបញ្ញាដល់ដល់ដល់ខ្លួនឯងនៅធម៌នេះហើយអាចប្រកាសបានដោយហេតុមានប្រមាណប៉ុណ្ណឹងឯងតថាគតពោលថាណែអ្នកមានអាយុយើងបានធ្វើឲ្យចិត្តច្បាស់តោបញ្ញាដល់ដល់ដល់ខ្លួនឯងនៅធម៌នេះហើយសម្រាប់សមានៅតោអរិយបទទាំង4ដោយហេតុមានប្រមាណប៉ុណ្ណឹងដែរពុទ្ធិកាមកបត់និយាយតបនិយាយថាមនុស្សអ្នកមានអាយុយើងហៅពេញថាជាមនុស្សមានលៀបនៃអ្នកមានអាយុអត្តភាពជាមនុស្សឈ្មោះថាយើងបានដល់ល្អឈ្មោះថាព្រោះថាយើងបានឃើញនៅព្រមចារីបុគ្គលមានអាយុប្រកបដូចជាអ្នកតែមកបត់បានធ្វើឲ្យចិត្តច្បាស់បានសម្រេចដោយបញ្ញាដ៏ឧត្តមដោយខ្លួនឯងនៅធម៌ណាហើយអាចប្រកាសបានអ្នកក៏បានធ្វើឲ្យចិត្តច្បាស់ដោយបញ្ញាដ៏ឧត្តមដោយខ្លួនឯងនៅធម៌នោះហើយសម្រេចសម្រាប់នៅដោយអរិយបទទាំង4អ្នកបានធ្វើឲ្យចិត្តច្បាស់ដោយបញ្ញាដ៏ឧត្តមដោយខ្លួនឯងនៅធម៌ណាហើយសម្រេចសម្រាប់នៅដោយអរិយបទទាំង4រៀងមកបាត់ក៏បានធ្វើឲ្យចិត្តច្បាស់បានសម្រេចដល់បញ្ញាដល់ដំដល់ខ្លួនឯងទៅធម៌នោះហើយអាចប្រកាសបានរាមកុលបានដឹងទៅធម៌ណាអ្នកក៏បានដឹងនៅធម៌ផងដែរអ្នកបានដឹងនៅធម៌ណារាមកុលក៏បានដឹងនៅធម៌ផងដែររាមកុលជាមនុស្សយ៉ាងណាអ្នកក៏ជាមនុស្សយ៉ាងនោះដែរអ្នកជាមនុស្សយ៉ាងណារាមកុលក៏ជាមនុស្សយ៉ាងនោះដែរនេះអ្នកមានអាយុឥឡូវនេះអ្នកចូលមកយើងទាំងពីរអ្នកនឹងនៅរក្សាគណៈនេះនេះអតិវេទនៈពុទ្ធកៈរិយមបុត្រជាសត្រមចារីបុគ្គលរបស់សថាគតតែសថាគតក្នុងនាមទីជាអាចារ្យទាំងពលជាសថាគតដល់គ្រឿងពលជាបង្ក្រៃលែងដល់ប្រការដូចនេះឯង
ម្នាក់អភិវេសនៈតថាគតនោះមានទឹកដីព្រះនៃដូចនេះថាធម៌នេះមិនប្រព្រឹត្តទៅដើម្បីលឿនណាយចាក់រៀងជាទីកន្លែងមិនប្រព្រឹត្តទៅដើម្បីប្រាច់ចាក់តម្រែងមិនប្រព្រឹត្តទៅដើម្បីរំលត់ទៅកងទុកមិនប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ស្ងាត់មិនប្រព្រឹត្តទៅដើម្បីដឹងច្បាស់មិនប្រព្រឹត្តទៅដើម្បីត្រាស់ដឹងមិនប្រព្រឹត្តទៅដើម្បីមានតាទីទេប្រព្រឹត្តបានត្រង់តែការក្នុងនៃវសញ្ញានាសញ្ញាយតនៈភពបណ្ដោះម្នាក់អតិវេសនៈតថាគតនោះមិនពេញចិត្តនឹងធម៌នោះក៏លឿនណាយចាក់ធម៌នោះហើយបញ្ជាចិត្តទៅចូលអនុវត្តទី